ថ្ងៃនេះមិនដឹងថាធ្វើមុខម្ហូបអីបើកទូចុះបើកឡើងឃើញសល់ម្នាស់មួយចំហៀងថ្ងៃមុនហ្នឹងស្លម្ជូរយួនហ្នឹងកាត់តែមួយចំហៀងទេធំណាស់ម្នាស់ហ្នឹងតើមានសាច់គោហ្នឹងមិនដឹងថាធ្វើអីនឹកមិនចេញក៏លេចឃើញម្នាស់មានណាដាក់ឆាខ្ទឹមឈើឆាល់ដាក់សាច់គោដាក់អីទៅក៏ឆាម្នាស់ជាមួយសាច់គោទៅនិយាយទៅមានបងប្អូនចូលចិត្តញ៉ាំឆាម្នាស់ជាមួយសាច់គោឯងខ្ញុំចូលចិត្តញ៉ាំណាពីកាលពីកាលនៅក្រៀងក្មេងៗណា តែឥឡូវមកដល់ឥឡូវខានញ៉ាំ10ឆ្នាំហើយតាមពិតមុខម្ហូបយើងធ្លាប់ញ៉ាំដល់ពេលយើងចេះតែខានញ៉ាំយើងមិនបានធ្វើទៅក៏ខានធ្វើទៅខ្ញុំខានធ្វើ10ឆ្នាំអីគេក៏ខានញ៉ាំជាង10ឆ្នាំដែរឥឡូវមកញ៉ាំម្នាស់ឆាម្នាស់ជាមួយសាច់គោមានអីប្លែកមាត់ដែរតាបងប្អូនដូចថាវារសជាតិថ្មីយើងខានញ៉ាំយូរឥឡូវខ្ញុំអស់ប្រេងខ្យងដាក់ឲ្យអស់បដ ாய் ទៅដាក់ឆារៀង ព្រោះយើងអត់មានដាក់ស្ករដាក់អីទេព្រោះម្នាស់វាចេញជាតិផ្អែមស្រាប់ហើយយើងដាក់តែប៊ីចេងបន្តិចទៅទឹកត្រីទៅហើយនឹងប្រេងខ្យងឆាសាច់ហ្នឹងឆ្អិនខ្លាំងវារឹងណាឆ្អិនល្មមព្រោះសាច់គោកុំឲ្យឆ្អិនខ្លាំងពេកអញ្ចឹងខ្ញុំធ្វើតែឆ្អិនល្មមទៅហើយយើងចាប់ផ្ដើមដាក់គ្រឿងក្រៅអីឆាមើលទៅតែតំណងប៉ុណ្ណឹងតំណងយើងចាប់ផ្ដើមដាក់ម្នាស់ឆាហើយម្នាស់ហ្នឹងយើងឆាឲ្យវារៀងចូលជាតិឲ្យទន់បន្តិចកុំឲ្យនៅរឹងពេកព្រោះម្នាស់យើងវាមិនទុំខ្លាំងឯងវាល្មមណា អញ្ចឹងទៅយើងត្រឡប់ចុះត្រឡប់ឡើងទៅយើងចាក់ម្នាស់នឹងចូលសម្រាប់ខ្ញុំខ្ញុំចិត្តអត់ស្អាតទេម្នាស់ខ្ញុំចិត្តតាមចិត្តតាមធ្វើមិនអីស្រួលញ៉ាំណាហ្នឹងហើយខ្ញុំចិត្តអញ្ចឹងបងប្អូនបើថាខុសឆ្គងអីកុំប្រកែប្រកាន់យើងញ៉ាំខ្លួនឯងទេហើយថ្ងៃនេះឆាម្នាស់ខានញ៉ាំ10ឆ្នាំហើយចោះបងប្អូនអ្នកមើលទស្សនាហ្នឹងចូលចិត្តញ៉ាំឆាម្នាស់ឬក៏ខានញ៉ាំយូរដូចខ្ញុំអញ្ចឹងជួយខមមិនខាងក្រោមងាយងាយថ្ងៃនេះអត់មានពិបាកអីទេគឺម្ហូបនៅក្នុងទូបន្លែនៅសល់ហ្នឹងក៏បានមួយមុខហ្នឹងទៅអត់មានធ្វើអីច្រើនមុខទេផ្ទះខ្ញុំញ៉ាំតែមួយមុខមួយមុខចឹងទេជួនកាលក៏ពីរមុខបីមុខតាមថ្ងៃណាដែលសម្បូរអីវ៉ាន់នៅក្នុងទូថ្ងៃណាអត់សោះតែមួយមុខចឹងទៅហ្នឹងហើយយើងឆ្នៃមេផ្ទះណាសេវបានក៏សេវទៅព្រោះនៅនេះថ្លៃណាស់ឥឡូវដល់វគ្គគ្របគ្របចុះគ្របឡើងឲ្យវារៀងឆ្អិនសតបចឹងទៅយើងអេតទឹកថែមក៏បានអាទឹកប្រេងខ្យងនឹងចាក់នៅមិញហ្នឹងឡាយតែនិយាយអត់បានមើលវីដេអូខ្លួនឯងនិយាយបដាបញ្ចូលបដាមាន script មានអីទេបងប្អូនហើយដាក់ទៅទៀតហើយគ្របទៀតដើរចុះដើរឡើងអស់អស់ស្លឹកខ្ទឹមទៅរកនៅបានក្រួយចកាបានពីរដើមឯគត់យកមកកាត់ដាក់នឹងខ្ទះនេះមិនដឹងធ្វើម៉េចទេបើក្នុងទូអស់ហើយទៅមើលចកាក្រួយអស់លីងសល់ពីរដើមហ្នឹងទាញឲ្យផ្ដាច់ជីវិតមកចាំដាំសាថ្មីសល់ឲ្យពីរដើមដាក់យកក្លិនឈ្ងុយឈ្ងុយហ្នឹងអូខេចាំមើលកូនខ្ញុំហៅខ្ញុំណាគាត់តែពីហៅទៅឆ្មាហ្នឹងហ៎នេះនេះញ៉ាំខ្លួនឯងមួយចានហ្នឹងអស់មិនអស់អត់ដឹងទេអស់មិនអស់គិតទៀត